បាទជម្រាបសួរបងប្អូនទាំងអស់គ្នាខ្ញុំសូមបង្ហាញជូនបងប្អូនអំពីសូឡាឈុតដែលអាចផ្ដល់ថាមពលគ្រប់គ្រាន់សម្រាប់បងប្អូនប្រើប្រាស់ទៅលើកាមេរ៉ាសុវត្ថិភាពដែលសម្រាប់គ្រប់គ្រាន់បែបណាគឺគ្រប់គ្រាន់ភ្លើង24ម៉ោងលើ24ម៉ោងដើម្បីឲ្យកាមេរ៉ារបស់បងប្អូននឹងអាចថតបងប្អូនអាចមើលកាមេរ៉ានឹងបានរហូតអត់ដូចជាផ្ទាំងសូឡាតូចតូចដែលយប់ឡើងដាច់ឬក៏ពេលមេឃភ្លៀងឬក៏មេឃស្ទុំអីផ្ដល់ភ្លើងឲ្យគ្រប់គ្រាន់សម្រាប់បងប្អូនមើលកាមេរ៉ាឬក៏ដាក់ឧបករណ៍ផ្សេងៗទេដូចថាឈុតផ្ទាំងនៅក្បែរខ្ញុំនេះគឺមានថ្មធំផ្ទាំងក៏ធំដែរដែលផ្ដល់ភ្លើងគ្រប់គ្រាន់ដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបើបងប្អូនធ្លាប់ប្រើកន្លងមកបងប្អូនធ្លាប់ទាំងប្រើកាមេរ៉ាសូឡាកាមេរ៉ាសូឡាដែលមានផ្ទាំងតូចតូចបែបនេះបាទរបៀបតូចអញ្ចេះគឺភ្លើងអត់គ្រប់គ្រាន់ទេហើយថ្មក៏អត់គ្រប់គ្រាន់ដែរដោយសារវាទំហំតូចអញ្ចឹងវាអាចឲ្យបងប្អូនមើលកាមេរ៉ាបាន24ម៉ោងលើ24ម៉ោងទេជាពិសេសយប់ឡើងគឺវាដាច់បាត់ហើយឬក៏ពេលថ្ងៃហ្នឹងកាមេរ៉ាជួនកាលវា slip mode ដោយសារតែថ្មតូចផ្ទាំងតូចអញ្ចឹងវា slip mode អញ្ចឹងបងប្អូនជួនកាលមើលកាមេរ៉ាក៏ចេញជួនកាលមើលក៏អត់ចេញអញ្ចឹងតើតើបងប្អូនប្រើអាផ្ទាំងធំបែបនេះទៅមើលចេញរហូតបាទអាចថតវីដេអូកាមេរ៉ាសុវត្ថិភាពរបស់បងប្អូនបានរហូតអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបន្តិចផ្ទាំងនេះគឺមានទំហំធំបែបនេះបាទធំព្រោះអីអានេះសិតតែចូលជាងកន្លះម៉ែត្រហើយបាទជាងកន្លះម៉ែត្រហើយហើយវាមានទំហំ60វ៉ាត់បាទហើយថ្មនេះក៏ធំដែរបាទខ្ញុំលើកជូនបងប្អូនមើលបាទលីហ្មងក៏បានដែរបាទទំហំនេះធំបងប្អូនអាចយកទៅចាប់បានណាបាទនេះគឺធំបែបហ្នឹងបាទអញ្ចឹងគឺមានថ្មក្នុងនេះគឺថ្មទាំងអស់បងប្អូននេះក្នុងនេះគឺថ្មទាំងអស់តែម្ដងបាទហើយចំពោះការចាប់បងប្អូនអាចចាប់បែបហ្នឹងក៏បានឬក៏ចាប់បែបតម្លាក់មកទៀបបន្តិចក៏បានដែរណាបាទហើយបងប្អូនអាចចាប់ជាមួយនឹងបកូលឬក៏ជញ្ជាំងអីនេះមានរឹតដងបកូលអីមានក្នុងប្រអប់ហ្នឹងមានមកកំ ple អញ្ចឹងក្នុងការប្រើប្រាស់ក្នុងមកទីបនេះគឺថ្មបាទគឺថ្មហើយកាមេរ៉ានេះអាផ្ទាំងសូឡានេះបាទគឺវា output ផ្ដល់ភ្លើងចេញ output ហ្នឹងគឺ12វ៉ុលអញ្ចឹងគឺបងប្អូនអាចយកទៅប្រើប្រាស់ណាខ្ញុំបញ្ជាក់ជូនបងប្អូនមើលទំហំមកហើយបាទគឺធំបែបហ្នឹងគឺ12វ៉ុល output បញ្ចេញភ្លើងមកអញ្ចឹងបងប្អូនយកទៅប្រើមួយឧបករណ៍អីក៏បានដែរព្រោះឧបករណ៍ទាំងអស់សុទ្ធតែ12វ៉ុល DC ទាំងអស់បាទអញ្ចឹងគឺនេះដោយខ្សែចេញមកហ្នឹងបងប្អូនយកទៅដោតជាមួយឧបករណ៍អីក៏បានដែរឥឡូវទីរបស់ខ្ញុំដោតនេះខ្ញុំដោតជាមួយនឹងកាមេរ៉ាបាទកាមេរ៉ានេះគឺប្រើប្រភេទ passive នេះឃើញយើងបំពាក់កាមេរ៉ានេះកាមេរ៉ានេះបងប្អូនចង់យកទៅប្រើអត់សូឡាក៏បានដែរណាយើងប្រើ12វ៉ុលភ្លើង adapter បាទគឺយើងប្រើមួយ adapter របស់វាក៏បានដែរបាទហើយប្រភេទកាមេរ៉ានេះគឺដាក់ SIM ដាក់ SIM តែមួយទេមានផ្នែក data 2គឺវិលបានទាំង2បាទវិលបានទាំង2យើងបញ្ជាឲ្យវិលបានទាំង2ហើយមានភ្លើងយប់ឡើងចេញ color ក៏បានហើយមាន speaker បាទមាន speaker speaker មានមិចស្រូបសម្លេងទៀតបាទអញ្ចឹងយើងនិយាយពីទូរស័ព្ទនិយាយពីអីទៅក៏បានមិចស្រូបសម្លេងហើយភ្លើង color ពេលយប់ក៏បានទាំងពីរវិលបានទាំងពីរអញ្ចឹងបងប្អូនអាចដាក់កាមេរ៉ានេះបញ្ជាឲ្យមួយងាកម្នេះមួយងាកម្នេះមើលបានផ្សោតខាងអញ្ចឹងយើងប្រើ SIM តែមួយទេប្រភេទនេះប្រើ SIM ប្រើ Wi-Fi ក៏មានដែរណាអញ្ចឹងប្រើ SIM ដាក់ SIM ចូលមួយដាក់ memory ចូលមួយបងប្អូនអាចភ្ជាប់មួយសូឡានឹងទៅបើបងប្អូនអត់មានភ្លើងយកទៅដាក់នៅតំបន់ចកាឬក៏អីផ្សេងៗដែលអត់មានភ្លើងបងប្អូនអាចប្រើប្រាស់ជាមួយនឹងសូឡាបានបើអត់ចង់ប្រើភ្លើងបាទអញ្ចឹងគឺផ្ទាំងនេះធំថ្មនេះធំហើយចំពោះផ្ទាំងសូឡានេះបាទបងប្អូនអាចប្រើប្រាស់ដូចទីហៅថា Wi-Fi អីនេះ Wi-Fi ប្រើ SIM អីនេះបងប្អូនយកទៅដាក់វាតានេះ outdoor ត្រូវទឹកត្រូវថ្ងៃបានដូចគ្នាអញ្ចឹងវាមានភ្ជាប់ចូលវិញមកបាទគឺបងប្អូនអាចប្រើប្រាស់បានមិនថាតែកាមេរ៉ាសុវត្ថិភាពទេបាទហើយកាមេរ៉ាសុវត្ថិភាពបងប្អូនអាចជ្រើសរើសប្រើប្រភេទណាក៏បានដែរប្រើ brand នេះក៏បានប្រើ brand EZWIS ប្រើ SIM នេះក៏បានដែរនេះ EZWIS នេះអញ្ចឹងបងប្អូនយកទៅដាក់ទៅនេះគឺ Mac EZWIS បាទអញ្ចឹងចាប់ជាមួយនឹងទៅហើយ EZWIS នេះក៏មានប្រភេទនេះគឺប្រើ SIM មានប្រភេទប្រើ Wi-Fi ក៏មានដែរអញ្ចឹងបងប្អូនជ្រើសរើសកាមេរ៉ាបែបណាក៏បានឬបងប្អូនចង់ប្រើកាមេរ៉ារៀងធំ
បាទរៀងធំប្រើអានេះទៅធំយកទៅចាប់ទៅអានេះគឺ zoom បានហើយ5 mega zoom បាន 20x zoom បាទ zoom បានខ្លាំងប្រភេទនេះគឺសម្រាប់ចង់មើល zoom ឃើញរោមបាទឃើញរោម zoom មើលបានប្រភេទនេះអញ្ចឹងបងប្អូនជ្រើសរើសប្រភេទកាមេរ៉ាណាក៏បានដែរយកមកដាក់ជាមួយនឹងផ្ទាំងនេះមកអញ្ចឹងគឺស្របតាមតម្រូវការបងប្អូនគ្រប់ទាំងអស់បងប្អូនចង់ប្រើជាមួយឧបករណ៍អីក៏បានដែរខ្ញុំគាត់បញ្ជាក់ជូនថាផ្ទាំងធំដល់60 W ថ្មក៏ធំហើយភ្លើងដែលបញ្ចេញអៅផុតមកគឺ12 V បាទ12 V 2 A អញ្ចឹងបងប្អូនយកទៅប្រើជាមួយឧបករណ៍អីក៏បានដែរបងប្អូនមានតម្រូវការអញ្ចឹងឧទាហរណ៍ថាកាមេរ៉ាខ្ញុំណែនាំនេះបងប្អូនអាចប្រើព្រោះមានតម្រូវការបងប្អូនច្រើនដែលប្រើប្រាស់ទីតាំងមួយចំនួនដូចជាផ្ទះលំហែតាមចកាតាមរីសតអីផ្សេងៗបាទកន្លែងអាជីវកម្មផ្សេងឬក៏តាមផ្ទះរស់នៅមួយចំនួនបងប្អូនពេលអត់នៅផ្ទះចង់មានកាមេរ៉ាមួយខាងក្រៅដោយអត់ប្រើភ្លើងអគ្គិសនីទេបងប្អូនបិទឌីសង់ទ័រអីអស់ហើយអញ្ចឹងបងប្អូនប្រើប្រភេទសូឡាបាទអញ្ចឹងបងប្អូនអាចយកប្រភេទនេះទៅគឺមេឃភ្លៀងអត់មានថ្ងៃប្រហែលថ្ងៃអីនៅទប់ទល់បានបាទគឺអាចដល់ភ្លើងគ្រប់គ្រាន់សម្រាប់ឲ្យកាមេរ៉ាដំណើរការឥឡូវទីហត់ខ្ញុំបានដាក់កាមេរ៉ានេះខ្ញុំភ្ជាប់ឲ្យខ្ញុំបើកមើលជូនបងប្អូនមួយនេះខ្ញុំនឹងភ្ជាប់ជូនគឺយើងបានដាក់ស៊ីមចូលហើយយើងបានភ្ជាប់ភ្លើងហើយអញ្ចឹងយើងបើកកម្មវិធីមើលតាមទូរស័ព្ទចំពោះកាមេរ៉ានេះបងប្អូនមើលតាមទូរស័ព្ទក៏បានមើលតាមកុំព្យូទ័រក៏បានមានកម្មវិធីតឡើងបងប្អូនអាចមើលតាមកុំព្យូទ័របានទៀតបាទបើកកុំព្យូទ័រមើលបានទៀតអញ្ចឹងនេះគឺកាមេរ៉ានេះខ្ញុំនឹងបើកជូននេះបើកមកចេញពីផ្នែកបែបហ្នឹងបងប្អូនបាទចេញពីប្លង់បែបហ្នឹងអញ្ចឹងបងប្អូនចង់ឲ្យកាមេរ៉ាណាវិលទៅខាងណាគឺយើងបញ្ជាបានបាទគឺកាមេរ៉ាហ្នឹងនឹងវិលបាទនេះវិលបាទនេះអញ្ចឹងគឺមួយណាក៏វិលបានដែរអញ្ចឹងយើងអាចបញ្ជាឲ្យកាមេរ៉ាហ្នឹងដើរបាទទៅប្លង់ផ្សេងផ្សេងគ្នាបាទបាទនេះមួយណាវិលក៏បានបាទមួយក្រោមវិលមួយលើវិលអីគឺបានទាំងអស់បងប្អូនបាទអត់បញ្ហាទេបាទបាទនេះមួយណាវិលក៏បានដែរបាទនេះឃើញវិលមួយលើមួយក្រោមមួយណាវិលក៏បានហើយកម្រិតរូបភាពច្បាស់បាទមាន speaker បងប្អូនអាចហៅពីកាមេរ៉ាទៅក៏បានហើយបងប្អូនស្ដាប់សលេង playback អីបានទាំងអស់ឧទាហរណ៍នេះខ្ញុំបង្ហាញជូនបាទគឺធំបែបហ្នឹងបាទរូបភាពរូបភាពបាទចង់ឲ្យឃើញមួយណាធំក៏បានដែរបាទគឺបែបនេះនេះយើងចង់មើលឲ្យធំណាច្បាស់ល្អបាទអត់មានអីទេបាទណាអញ្ចឹងនេះគឺជាកម្រិតកាមេរ៉ាមួយដែលបងប្អូនជ្រើសយកទៅប្រើចំណេញយើងដាក់ស៊ីមអស់តែមួយទេបងប្អូនមើលបានទាំងពីរប្លង់អញ្ចឹងសម្រាប់កាមេរ៉ាសូឡាគឺយើងចង់ចំណាយតិចយើងប្រើស៊ីមមួយបានកាមេរ៉ាពីរគ្រាប់មានន័យថាយើងបានពីរគ្រាប់បាទអញ្ចឹងចំណេញឲ្យបងប្អូនប្រើ memory តែមួយទេបាទហើយបងប្អូនដាក់ស៊ីមគ្រប់ប្រព័ន្ធទាំងអស់ support គ្រប់ប្រព័ន្ធស៊ីមអញ្ចឹងបងប្អូនដែលមានតម្រូវការប្រភេទសូឡាកាមេរ៉ាឬក៏ដាក់ឧបករណ៍ឲ្យផ្សេងផ្សេងដូចជា Wi-Fi ឲ្យផ្សេងផ្សេងណាទីហត់ថាទីតាំងហ្នឹងបងប្អូនបាញ់ point to point ពីទីតាំងមួយមកនៅទីតាំងហ្នឹងអត់មានភ្លើងទេចង់បាន Wi-Fi ប្រើអញ្ចឹងបងប្អូនអាចប្រើប្រភេទសូឡានេះយកទៅដាក់ប្រភេទ Wi-Fi ដើម្បីទទួលអ៊ីនធឺណិតឬក៏ប្រើ Wi-Fi ប្រើស៊ីមអញ្ចឹងយកទៅដាក់ទីវាលហ្នឹងមួយទៅអាចមាន Wi-Fi ទីវាលហ្នឹងប្រើប្រាស់បានបាទដោយវាមានថាមពលគ្រប់គ្រាន់ហើយបងប្អូនជ្រើសរើសមិនខុសដោយសារតែផ្ទាំងធំថ្មធំបើបងប្អូនជ្រើសរើសយកអាតូចតូចហ្នឹងណាឃើញនៅលើទីផ្សារមានតូចតូចហ្នឹងវា slip mode បងប្អូនប្រើគឺវាអត់បានផ្ដល់ជាគុណប្រយោជន៍ទេដោយសារតែកាមេរ៉ាហ្នឹងវាទៅ slip mode បាទបងប្អូនជួនកាលមើលចេញជួនកាលមើលមិនចេញតែប្រភេទដែលសូឡាធំបែបនេះវាផ្ដល់ភ្លើងជួនបងប្អូនបាន24ម៉ោងទៅកាន់កាមេរ៉ារបស់បងប្អូនអញ្ចឹងអាចឲ្យយើងមើលបានលោតអញ្ចឹងជាជម្រើសបងប្អូន
អាចតាក់ទងមួយក្រុមការងារយើងខ្ញុំបានសម្រាប់ទាំងធំបែបនេះបាទហើយចាប់ដំឡើងអីងាយស្រួលទេដោតយកទេតែម្ដងបងប្អូនជ្រើសរើសកាមេរ៉ាណាក៏បានដែរចង់ EZV ក៏បានចង់ Sri Home កាមេរ៉ានេះក៏បានឬក៏កាមេរ៉ាម៉ាកផ្សេងទៀតទៅតាម model តាម brand ដែលបងប្អូនចូលចិត្តពេញចិត្តបាទប្រើជាមួយជា Wi-Fi កាមេរ៉ាក៏បានប្រើ Wi-Fi កាមេរ៉ាប្រើ SIM ក៏បានបាទអញ្ចឹងអរគុណខ្ញុំចែកម្លេចបងប្អូនតែប៉ុណ្ណេះតើតើមួយដំណើរការទៅលើ Solar ឧបករណ៍ផ្ទាំង Solar ដែលមានថាមពលគ្រប់គ្រាន់ហើយបងប្អូនត្រូវការអីផ្សេងទៀតតើតើជាមួយនឹងគ្រឿងផ្នែកកាមេរ៉ាសុវត្ថិភាពបាទមិនថា IP កាមេរ៉ាមិនថា analog កាមេរ៉ា brand ផ្សេងៗខ្ញុំមានជម្រើសជាច្រើនជូនបងប្អូនបាទឬក៏ Wi-Fi កាមេរ៉ាផ្សេងខ្ញុំមានជូនទាំងអស់ហើយ solution ទៅលើ network បាទ network Wi-Fi access point router ឯងក៏ខ្ញុំមានដែរអរគុណបងប្អូនទាំងអស់គ្នាបាទ